ឥឡូវនេះខ្ញុំមកកូនសិស្សខ្ញុំឡើងទៅបញ្ចប់បាទលំហលំហនេះមាន2សំណួរធំធំអញ្ចឹងគាត់ចែកគ្នាចំនួន3នាក់មកបាទនេះប្រធានលំហបាទលេខ6ធំអញ្ចឹងលេខ1ហ្នឹងអត់មានអីពិបាកទេធ្វើបានទេបាទ1ហ្នឹងហើយលេខ2បានពិបាកបាទបាទអញ្ចឹងលំហបាទមាន2សំណួរធំធំបាទ2សំណួរធំធំតោះសុស្ដីអ្នកទាំងអស់គ្នាបាទយើងមកមើលរំងទី6តគេឲ្យរកអីសម្រាប់ទី1គេឲ្យរកតម្រុយគេឲ្យវិទ្យាយើងម្ដង3ចាគេឲ្យវិទ្យា3គេឲ្យវិទ្យាអីខ្លះទៅចូលឡើងទៅនេះឥឡូវយើងមកមើលគេឲ្យកាននេះអីកាននេះហោអុយកាលាវ៉ែម្ដងមកទៀតហោវិទ្យាអុយបើវិទ្យាវ៉ែអុយដកវិទ្យាអុយដកវិទ្យាវ៉ែអូវិទ្យាអុយខ្វែងនឹងវិទ្យាវ៉ែវិទ្យាអុយខ្វែងវិទ្យាវ៉ែខ្វែងនឹង W ហើយនឹងវិទ្យាអុយខ្វែងវិទ្យាវ៉ែកាលាវិទ្យា W តោះចូលចូលចូលទីអីអានោះអីអីសែនទួអេ
ើអើយដកបន្ទើវ៉ាយើងធ្វើដូចបោកដៃយើងធ្វើមកយើងមិនគប់ចោលយើងយកមកដកវាដល់ហើយដល់បោកបោកដល់ពេលដូចតោកទៅតែចូលឆ្នាំនេះនេះបាក់នោះពួកនោះចិត្តអានោះបើគេបានពួនមកពីណាគាត់យើងមើលឃើញទេតែមើលគេបាទកញ្ចិញនឹងចាញ់អាហើយដែលយើងរៀនអេដល់អីដល់មួយអីដល់បីដល់ពីរថ្ងៃសោះទៀតណាបានមួយទេបោកណាតែមិនមួយនឹងយើងចាំមកដាក់ទៅសិនតែមកបោកចេញមកចាំដាក់បោកមួយទៅស្អីស្ពាសស្អីហ្នឹងបោកអាក្រៅតែអាមុខដកមួយហ្នឹងលុបចោលទៅតែដកទៅទេបានណាយល់ទេអានេះបញ្ចូលសម្លេង12ចាអេអាមុខដកកាមិនទៅបោកដកអាដកកាអឺដកបីតាមត្រូវទៅលុបចោលអាក្រៅបោកអើទៅទៀតមកមួយមួយលុបផៃអាដូចញ័រតយកវិតអីខ្វែងនឹងវិតវិញខ្វែងមួយវាធ្វើម៉េចខ្វែងខ្វែងអាឈឹងលក់ផាត់ក្បាលអើទៅខ្វែងចាញ់រាល់ឆ្នាំមែនអត់មែនចាញ់យើងថាទៅចេះចប់តាចុងឆ្នាំហើយតាមួយថ្ងៃអត់អត់កាប់បាក់គេអើយកាប់អត់អីទេទៅចឹងទៅគេទៅឲ្យទៅចឹងទៅទៅចឹងឲ្យទៅប្រឡងទៅចឹងទៅយល់ទេអត់អីទេសំខាន់គាត់គុណលេខត្រូវអត់បាទសំខាន់គុណលេខត្រូវអត់មើលមើលទៀងលេខគាត់គុនលេខទៅអត់អាកដាលាបោកសូនមកសូនជេមកហើយទៅដាក់គ្នាទៅស្អីបោកសូនបាទសូនសូនជេអឺទៀងដល់5ហ្នឹងត្រូវអត់ទៀងទៀងអត់ទៀងទៀងលោកគុំមិនបានខ្លាំងជាបោកសូនជេចុះ6ដល់6នៅសរុបហ្នឹងឲ្យដាក់បោកទៅអរទេដាក់បោកវិញបោកបោកឯដកគេជំនួសដាក់បោកវិញហ្នឹងហើយដាក់ដកសូនហ្នឹងបាទឯនេះយកវាមកស្កាលែមែនអត់ណាអាហ្នឹងគេអត់ធ្វើដូចអញ្ចឹងទេស្កាលែមកនេះដល់គេយកអាខ្វែងហ្នឹងទៅស្កាលែមកអាដុតទៅវិញអត់លុបនឹងចោលអត់ទេអត់ត្រូវទេអត់ត្រូវទេនោះអាខ្វែងស្អីដាក់ច្រឡំទីតាំងឯងអូវាយកមកខ្វែងទៀតហ៎អូនឹងហ្នឹងហ្នឹងឯងតន់រន់ហ្នឹងផងតោះទៅទៀតតោះទៀតមកទៅដាក់លើដែរមើលទៅហ្នឹងហើយអានេះអាចយកមកខ្វែងទៀតមិញស្វាងយកស្កាលែតើតាមពិតខ្វែងទៀតហ៎ទីធូនេះស្មើដល់5ទៅធូនណាដល់5តោះអ្នកដល់ពីរ
្រាបញ្ចប់សំណួរទាំងអស់នឹងចូលសភៅឲ្យទៅបងបាយ5ការចប់តោះការលែស្កាលែសួរលែយកវាអាចយកអាខ្វៃនេះមកស្កាលែមួយដុំទៅវិញមែនទេអីដល់ស្មាមកយកអាណាគុណអាណា5គុណនឹងយកទៅវិញគុណ4បូក0គុណនឹង5ដក5បូកបូកដក5គុណនឹង6ចឹងហ៎ថ្ងៃ6សេសួនមកលេខ6ហ្នឹងហ្នឹងហើយអាមុខឃើញ20កណ្ដាល0កន្ទុយដក30ត្រូវហ៎ត្រូវតែលោកគ្រូធំអូស្អីលោកគ្រូដាក់កន្ទុយ25កន្ទុយ26គុណអូអេតន្តោលេខផងមើលផងឡើងកែអូពុកសេលេខច្រឡំមកចាប្រហែលណាដល់30 20ទៅណាដល់10ទេចាប់គេ30យកទៅសងតាមអីចូលលឹកមកស្រីអត់ទេត្រូវស្ដីអស់ពុកអីមើលឲ្យសងហេតែតែមួយទៅពុកអូលោកគ្រូទៅសេនេះច្រឡំហេចាមួយនឹងដាក់25ហ្នឹងអើអញ្ចឹងច្រឡំមកមើលឯងទៅធំមើលដកដកណែអ្នកច្រឡំមើលនេះបងនេះយ៉ាខោចាប់ហើយណែនេះមើលដល់ហុនជួយបើយើងចាប់ហើយហ្នឹងហើយហើយធ្វើផងទីទីតើបានហើយសំមាំងកែកាផ្ទះទៅទៅធ្វើ